តិចម្ដងបន្តិចម្ដងមកកាន់វេទិកាតុកបាទកាត់ដុំបាទថ្ងៃនេះមានប្រហែលជាន់1 2 3 4 5ជាន់ 5ជាន់ បាទស្អាតមែនទេបាទថ្ងៃនេះបាទប៉ុន្តែហាមកុំឲ្យប៉ះតុកប្រយ័ត្នទីមកប្រយ័ត្នបាទ អញ្ចឹងនាងខ្ញុំរាប់ពី1ដល់3កូនកំងកូនកន្លះគាត់តាមមកទាំងហំជាមួយនឹងភ្លេងនេះក្រុមមន្ត្រីយើងខ្ញុំចាហើយដើរចំនួន3ជុំចាហើយចាំយើងបាញ់សប្បាយនឹងលើទាំងអស់គ្នាចានាងខ្ញុំរាប់ហើយចាសូមអមជាមួយភ្លេងចា1 2 3ចាលើកដៃអបអរដល់បងប្អូនគ្នាចា អូយបាត់កន្លះកន្លះមកណាហើយបាត់កន្លះកន្លះមកណាហើយ ចាបានបានទៅស្ដាប់ដៃកូនកំងតាមតាមបីជុំស្ដាប់ដៃស្ដាប់ដៃចាឲ្យពួកឲ្យពួកនេះមកតែឆាឆាបងចាលើកឲ្យពួកឡើងលើកឲ្យពួកឡើងចា តាបាចាពីមកទេ អូនអត់ខ្វល់ទេអូនមិនបែកចិត្តទេ បាទបាទជំនួសបីជុំបាទ ចាតែដៃចាំបងលេងអត់គ្នាមក បងអើយអូនសតារួបានជួបកល្យាបងបងហើយខ្លាចជាគូស្រងលោកវាអើយរសា បាទពីរជុំហើយប៉ះតែមួយទៀតទេ ចាអូយស្រីមែនតើមកជុំស្រីមួយមកជុំជួយមួយ ពីញោ បាទអរគុណច្រើនបាទសូមអរគុណសម្រាប់លោកកំពុងតែភក្តិបាទបាទចូលបាទទៅទៅគ្នាស្រស់ស្អាតទៅបាទមកកាមេរ៉ាជួយប្រាប់គាត់នេះបាទ សូមជួយស្នូកដៃមួយមកមិនសប្បាយឡើងលើ បាទបាទជាជ័យក៏បានដែរដោយសារព្រឹកបើជាជ័យយើងនៅពេញរោងហើយអញ្ចឹងបាទបាទអរគុណច្រើន មានន័យតែម្ដងចាមួយជុំមួយសើបមួយជុំមួយសើបចា បងអស់ជុំអស់ក្រែមវិញបាទបងក្រហមប្រេមាត់កូនកន្លោះនេះវិញបាទអរគុណច្រើនឥឡូវនេះសូមឲ្យកូនកំឡោះកូនកំមុំបាទធ្វើការបិទថ្ងៃសិនបួងសួងទៅបាទបិទថ្ងៃបួងសួងបាទសូមពរសូមជ័យថ្ងៃនេះជាថ្ងៃសេរីសួស្តីជ័យមង្គលសូមឲ្យកូនកំឡោះកូនកំមុំទាំងពីរបាទចេះស្រឡាញ់គ្នាចេះអបកសោបការពារគ្នានិងចាប់ដៃគ្នារកស៊ីឲ្យមានបានបាទប្រពន្ធខាងប្តីចេះអត់បាទប្តីខាងប្រពន្ធចេះអត់អត់ឲ្យគ្នាបាទកុំឲ្យប្រពន្ធខាងប្តីលួងក៏ប្តីខាងប្រពន្ធលួងប្រពន្ធដដែល ចា បាទ អរគុណច្រើននៅពេលនេះខ្ញុំអញ្ជើញកាត់នំ បាទ កាត់ពីលើរហូតដល់ចុះក្រោម បាទអរគុណច្រើនតោះហើយរៀបចំបាទបាទរាប់ចំនួន3បាទកាត់ទៅវិញតែ2នាក់ទៅបាទចាប់ពីថ្ងៃនេះតទៅបាទធ្វើអ្វីធ្វើតែ2នាក់បាទ រាប់ពី1ដល់3ឆោតពីលើដល់ក្រោម 2 3តោះយើងរៀបបាទជួយតបតិចទៅបីគួរបាទ តិចតិចតិច អរដល់ជួយតបតិចទៅបាទជួយតបជើងតិចទៅបាទអរេតបនំមិនតបគូតគាត់ទេជាស្រ័យបាទហើយមួយទៀតបាទឲ្យបាន2 3ចំណិតមកបាទ ចាកាត់ជាជើងកាត់ជាជ្រុងមកជាជ្រុងអូនៅមានតែចង់ក្រោយនេះ បាទចេះប្រេងទៀតបាទលោកចេះតុបតបាទមួយទៀត កាត់ជាជ្រុងចាកាត់ជាជ្រុងកាត់នំជ្រុងដាក់ចានមកដើម្បីកូនកំងកូនកន្លះបញ្ចុកគ្នាទៅវិញទៅមក បាទកាត់មកពីរមកឲ្យយកទៅលើឆាកមកបាទ ចា បាទអរគុណកន្លះកូនកំពុងយកមកលើឆាកមកឲ្យនោះនោះមករៀបចំយកទៅទុកដោយសារតែខ្លាចដួលតិចទីអស់អញ្ចឹងណាបាទហ្នឹងហើយតោះ យើងយកទៅនំណាដែលយើងត្រូវការបាទនំដែលយើងរួចរាល់ហើយអាចយកទៅទុកនៅកន្លែងណាក៏បានបាទហ្នឹងហើយបាទ ចា តែយើងកន្លែងឲ្យកូនកន្លះកូនកំមុំសុំកាន់នំឡើងលើឆាកមកបាទ កាន់នំឡើងលើឆាកមួយមក ដោយសារតែកម្មវិធីនេះធ្វើការកាត់បាទបើសិនជាធ្វើយូរដូចកម្មវិធីបាទឆ្នាំមុនមុនឬយូរណាស់បាទទៅវាបើវាបាទយូរដល់ពេលចឹងយើងខាតពេលវេលារំកំសាន្តណាបាទ ចាជាសូមជើញឡើងមកលើឆាក បាទតោះចេះឈរមកចំទឹកកន្លែងមើល ចាដើម្បីបញ្ជាក់សេចក្តីស្នេហា បញ្ជាក់សេចក្តីស្នេហា នំខេកឡើងមកលើឆាកដើម្បីឲ្យភ្ញៀវកិត្តិយសគាត់មើលមកថាគូរបស់គាត់គឺស្រឡាញ់គ្នាដល់ចិត្តស្មោះស្ម័គ្រមែន សំគ្នាអត់បងប្អូន ចា អត់អត់អត់ចាញ់ខ្ញុំឯទីដានេះសំគ្នាអត់ ខ្ញុំចង់ការដែរ មកសំដែរបាទ ចា បាទចឹង ចា ចេះ អរគុណច្រើនអញ្ចឹងមានន័យថាឡើងមកដល់លើឆាកនេះដើម្បីបញ្ជាក់ថាបញ្ចុកគ្នាទៅវិញទៅមកអញ្ចឹងសុំនំតែមួយចានទេដើម្បីខ្វែងដៃគ្នាបញ្ចុកគ្នាទៅវិញទៅមក ហូចមែនហូចមែនបាទសូមលំលំប្រចាំតែលព្រាពីរមកបាទលព្រាពីរមកបាទបាទសូមឲ្យកូនកំឡោះកូនកំឡុកកាន់ទៅឲ្យបងកាមេរ៉ាព្រាមថតបាទកំប៉ុងមកណាបាទបាទកាន់ជុំកាន់ជាមួយគ្នាមកបាទកាន់ជាមួយគ្នាមកឈើជាស្នេហ៍បាទប្រឆាត់តិចមកបាទបាទធ្វើប្រឆាត់តិចមកកាន់លំនេះកាន់ខ្វែងដៃគ្នាឥឡូវឥឡូវមើលមកកាមេរ៉ាសិនហើយខ្ញុំ អញញឹម តិចតិចបានណាកុំឲ្យខ្ញុំខ្លាំងពេកបាទខ្ញុំការតគួនវើយ បាន បា បាន ន អត់ អត់ អត់ទេបាទកំប៉ុងពីរប៉ុស្តិ៍បាទ ចាហើយម្យ៉ាងទៀតយើងខ្វែងដៃគ្នាហើយយើងបញ្ចុកគ្នាសឹមសឹមណាចាមក1 2 3ខ្វែងដៃគ្នាមក ខ្វែងដៃគ្នាមកដល់ចុកគ្នា នេះកុំតន់អាបញ្ចុកគ្នាអីគាត់តែខ្វែងដៃគ្នាហើយយើងបែរទៅកាមេរ៉ាតែដើម្បីគាត់ថតជាអនុស្សាវរីយ៍អត់ទេ អត់ទេមកពីកូនកំប៉ុង កាត់ បាច់ខ្វែងក៏បានបញ្ចុកធម្មតាបើកូនកំប៉ុងដៃវែងដែរបាទបាទអញ្ចឹងចឹងក៏បានដែរបាទដល់អត់ដល់អត់បងឲ្យអោនតិចទៅកុំឲ្យបាទធ្វើបាបប៉ុនពេកបាទអោនតិច គេហុចមកចូលគ្នាបន្តិចមក បាទឥឡូវរាប់មួយ ចាយើងបែរទៅកាមេរ៉ាសិនដើម្បីគាត់ថតជាចាចា បាច់តោះញ៉ាំបណ្ដោយ មួយទៀតយើងញ៉ាំម្ដង1 2 3ចា បាទ អាសុំស្នូតទៀតដៃមួយមកអូយផ្អែ អូ ម បាទនៅខាងមុខសិតតែកំប៉ុងកន្លះបាទ ចា បាទចាស់ ផ្អែម បាទឆ្ងាញ់អត់បងបាទឥឡូវសូមសន្យាចំពោះមុខបងប្អូនយើងកិត្តិយសទាំងអស់ជាពិសេសលោកឪពុកអ្នកម្ដាយសន្យាថា សម្បានគ្នារហូត បងស្រឡាញ់តែអូនមួយ បងឡើយតែអូនមួយ បើមានពីរនាក់ កុំឲ្យមានពីរណា បាទ បាទមានតែមួយបានហើយបាទអរគុណច្រើនអរគុណកំមុំម្ដងកូនកំមុំម្ដង ស្រឡាញ់ស្វាមីខ្លាំងអត់ ខ្លាំង ស្រឡាញ់គ្នាយូរនៅ យូរហើយ ប្រហែលឆ្នាំហើយ 10ឆ្នាំហើយ 10ឆ្នាំបថងឥឡូវអាយុប្រហែលហើយ28ឆ្នាំ អូត្រូវហើយគាត់ស្រឡាញ់គ្នាតាមពេល ស្រឡាញ់គ្នា10ឆ្នាំហើយអូ ចឹងអរគុណច្រើន ចាអរគុណច្រើន ចឹងមានកម្មវិធីបោះផ្កាអត់មានណាបាទទាញបាទឥឡូវសូមជើញយកផ្កាមកនេះ អឺទាញទាញផ្កាអូមានកម្មវិធីទាញផ្កាចាថាបងប្អូនណាដែលអត់តន់មានគូហើយឬមួយក៏មានកម្រងការឆ្នាំហ្នឹងឬមួយក៏ឆ្នាំក្រោយអីចាសូមអញ្ជើញត្រៀមទាំងអស់គ្នា បងអើយផ្សាយមួយណាប្រាប់ប្រាប់ដែរ បាទឡើយណាកន្លោះកន្លោះកំងកំងយើងត្រៀមដែរបងមុខមកចឹងហ៎ ចា បាទឯងកំងកំងលើកដៃបាទកុំកុហកគេយកតាក់ពោះ ចាឥឡូវនេះខ្ញុំសូមប្រកាស បាទ អ្នក ដែល កន្លោះកន្លោះលើកដៃ អ្នកដែលបានហូបខ្សែផ្កាបានអ្នកដែលទទួលខ្សែផ្កាបាន បាទកំទីកំទីដាច់អូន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 ទុយទុយកុំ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 អេ អេអូនអូនតិចតួចកុំទាញកុំទាញ លោកអើយ ចាទាញបានតែមនុស្សធំទេចា អូនអូនកុំតាំងពេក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 លបោតអស់ហើយអូនស្រីស្រីទុយអូនអាអូនទុយទុយកុំតាំងពេកតាកុំឲ្យតាំង អឺ ពេក ក្មេងៗកុំកាន់ក្មេងៗ បាទឥឡូវឥឡូវចេះចេះអូន បើចេះកូនកន្លះកូនកំងជួយកាន់ណាបាទខាត់មុខបាទបាទចឹងឥឡូវចេះបងប្អូនយើងឥឡូវបងប្អូនយើងខាត់មុខដល់គ្នាមកខាត់មុខមកកុំឲ្យតាំងពេកខាត់មុខមកបាទបាទអឺបាទជួយជួយជួយខាត់មុខតិច អត់ទេ មកបាទ កតុយខ្សែវាវាវែងដែរអត់អីទេ សនណាខាងនេះ ប៉ុន្តែនេះខ្ញុំសូមប្រាប់ថាកុំកញ្ឆក់ខ្លាំងពេកវាអាចនឹង អត់គ្រប់គ្នាទេហ្នឹងហើយឥឡូវចេះហើយឥឡូវទប់ឲ្យណែណាជួយទប់ភរិយាបងបាទជួយទប់ភរិយាមកកាន់ក្រមហ្នឹងមកហ្នឹងហើយកាន់ក្រមមកកៅដូចកូនកំមុំហ្នឹង OK អឺតាមពិតខ្សែហ្នឹងខ្សែហ្នឹងអឺខ្សែហ្នឹងកុំឲ្យជពាក់តែទៅពេលជពាក់ទៅអត់ដឹងថាអ្នកណាហូតបានផ្កាទេអញ្ចឹងខ្សែហ្នឹងគឺបដោះគ្នាទៅអត់ដឹងអត់ដឹងថាអ្នកណាហូតបានផ្កាទេដល់ពេលខ្វែងគ្នាអញ្ចឹងណាចាចាជួយទៅដោះតិចមកអឺខ្សែខ្សែនេះមកខាងនេះវិញខ្សែនេះមកខាងនេះវិញ Do you wanna get big, big, big? ដល់ពេលវាខ្វែងយើងហូបផ្កាបាត់ទៅឯងហូបផ្កាទៅ ហ្នឹងហើយកាត់អុយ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 បងបងកាន់កូនកូនឯងនៅទូតាអត់មានគូទេហ្នឹងហើយអុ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 យបងបងធំធំគាត់កាន់បាទព្រោះគាត់គាត់បានគ្រប់អាយុអស់ហើយហ្នឹងហើយបាទហ្នឹងអុយអាំងប៉ាវក្នុងហ្នឹងមានប្រហែលប្រហែលជា10ដុល្លារណាបាទបាទតើគ្រូភ្លេងដាក់បត់តិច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 ទៅម្ដងបាទ ឥឡូវខ្ញុំចាំជំរាប់ចំនួន3សូមឲ្យកូនសូមឲ្យបងប្អូនយើងបានទាញខ្សែណាទាញម្ដងមួយម្ដងមួយទៅតើអ្នកណាមាននិស័យជាមួយនឹងផ្កាហ្នឹងបាទជាពិសេសបើសិនជាអាចទាញបានបងប្រុសមួយបងស្រីមួយជាប់គូនឹងគ្នាហើយបាទតោះឥឡូវច្រៀងតាមខ្ញុំចេះអង ជ័យ សួរអង ស៊ូ សក់អង សុក បានមកគូទៀតការឆ្នាំក្រោយទៀតមែនអើ មែន បាទបងមែន ជួភ្លេងអកណ្ដំទៅរកធារមន្ត្រីសមាជិកមែនអត់ បាទ ចាបងមែនសុំត្រីហឺមួយមកចាអរគុណច្រើនចាចានេះខ្ញុំមកពី1ដល់3ចាប់ដើមត្រៀមទាំងអស់គ្នា ចុះអានេះដូចខ្វែងហ៎ ហា ខ្វែងគ្នាតើអីទៅតើអីខ្វែងខ្វែងទៅបាទតោះមួយត្រៀមណាពីរពីរកន្លះអូយតាំងបាត់បីបាទមួយពីរបីបីអើយអើយទៅទៀតទៅទៀតទៅទៅអូយ ឃើញលុយឃើញលុយ ឃើញហើយ ចេញលុយតិចតិចហើយ ឃើញឃើញអើយបានគូដល់ពីគូដល់ពីគូទៀត ទាញទាញគូទាញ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  អានេះក៏ពាក់គ្នាទៀតមកអើអើទៅអើលែមកគូទៀតអើលែមកគូទៀតហេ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 ខ្លាំងអូយមិនចឹងបាននៅមកគូបាត់ហើយខ្ញុំថាគូគូមែនដល់មួយទៀតយេអូយឡើងទេចឹងរឿងបបងទេបាទឥឡូវឡើងមកលើឆាកមកបាទឲ្យពីរនាក់មកឡើងមក នៅតែមួយឯង អត់ដល់ទៅមួយឯង ចា ឥឡូវមួយនឹងដល់ពីណាគេឥឡូវឥឡូវមួយឥឡូវខ្ញុំជួយកាត់ទេយីអើមានប្តីហើយ មានប្តីក៏ទាញដែរ ហើយទៅទីក៏ទីទៅ មានប្តីក៏ទាញដែរ ឥឡូវនៅសល់មួយទៀត យកទៅឲ្យប្តី ឥឡូវឥឡូវសល់មួយទៀតឥឡូវបងប្រុសណាបងស្រីណាបាទតែគាត់មាននិស័យបាទឥឡូវទាញមកទាញមកតំហងអេហ្នឹងហ្នឹងមានប្តីអត់ហត់មានប្តីឥឡូវដាច់ប៉ាត់បាទឥឡូវសូមឲ្យបងបងប្រុសឡើងលើឆាកហ្នឹងហើយ បលែងបលែងខ្សែហ្នឹងចា កុហកកុហកពីណាបានកុហកព្រំលិខិតកុហកអត់បានទេបាទអរគុណច្រើនបាទទៀបឆ្លាស់ហ្មងបាទអឺបាទគាត់ចាស់ឲ្យគាត់ទៅ អឺឲ្យ សួរចំណាប់អារម្មណ៍តិចទៅ សួរចំណាប់អារម្មណ៍របស់គាត់ថាដល់គាត់ពេលបានផ្កាចឹងដែរមានអារម្មណ៍មិនដែរ បាយចិត្ត បាទចិត្តរឿងអី បាយចិត្តរកគួរអត់បានឃើញ ហឺអីឥឡូវខ្ញុំសុំសួរតិចនៅក្នុងវងហ្នឹងមានមានមានអ្នកណាដែលបងអូយស្រឡាញ់ទុំបោះដូងអត់ នេះអត់មាន នៅអត់តាន់មានទេនោះនេះយក អូខេទេ បាទបាទអរគុណច្រើនចឹងបាទសូមឲ្យបងប្រុសបាទជូនពរទៅដល់កូនកន្លះកូនកំមុំតិចទៅណា សូមជូនពរបងរកស៊ីមកបានជាពិសេសសូមឲ្យមានកូនឆាប់ឆាប់ បាទអរគុណច្រើនចឹងបាទសូមឲ្យកូនកន្លះកូនកំមុំជូនពរឲ្យគាត់វិញបាទដោយសារតែគាត់អត់ដល់គូបាទស្អាតប៉ុណ្្នឹងដែរអត់ដល់គូបាទ ជូនពរឲ្យកូនឆាប់មកគូ បាទសាធុយើអេឥឡូវធ្វើតាមខ្ញុំចៃអើ ជ័យ សួរអើ សួរ អីអង្គបាំងចៃគ្នាមែនអង អត់ទេ អេអត់រហូតអីបានបានហើយនំអបាទអរគុណច្រើនចឹងចេះឥឡូវកម្មវិធីក៏បានទៅដល់បាទឈានទៅដល់ទីបញ្ចប់ណាបាទអញ្ចឹងសូមឲ្យកូនកំឡោះកូនកំមុំអរគុណជាមួយនឹងវត្តមានបាទបងប្រុសបងស្រីដែលជាភ្ញៀវកិត្តិយសជាពិសេសលោកអ្នកមានគុណទាំង4តែម្ដងណាបាទបាទអរគុណច្រើនបាទជាពិសេសលោកឪពុកអ្នកម្ដាយទាំងសងខាងអញ្ចឹងយើងអរគុណគាត់មុនទៅចាំភ្ញៀវកិត្តិយសតាមក្រោយ ខ្ញុំបាទអំពីនេះសូមថ្លែងអំណរគុណដល់អឺប៉ាម៉ាក់ទាំងសងខាង បាទ បានដល់កាយកូនរៀនថ្ងៃនេះ បាទ កូននឹងសន្យាថានឹងស្រឡាញ់គេរហូត បាទ គ្នាទេនិងសូមអរគុណដល់ភ្ញៀវកិត្តិយសទាំងអស់អង្គពូមីងបងប្អូនទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីរៀបអាពាហ៍ពិពាហ៍របស់ខ្ញុំនៅពេលនេះយើងខ្ញុំសូមថ្លែងអំណរអគុណយ៉ាងជាជ្រៅនិងសូមប្រសិទ្ធពរជ័យទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងអញ្ជើញទៅទីគេហដ្ឋានវិញសូមឲ្យមានសុខភាពទាំងអស់គ្នា បាទអរគុណអញ្ចឹងឲ្យបងស្រីបាទអត់ចេះទេអញ្ចឹងអរគុណច្រើនហើយចេះបាទកម្មវិធីបាទក៏ដល់ទីបញ្ចប់ហើយឲ្យបងប្រុសបងស្រីអាចទៅផ្លាស់សម្ភារបំពាក់បាទដើម្បីគៀរវៈកិច្ចជាមួយនឹងភ្ញៀវកិត្តិយសឲ្យលោកឡើងរំកំសាន្តណាបងណាបាទអញ្ចឹងបាទកម្មវិធីបាទកាត់នំក៏បានជាមកដល់ទីបញ្ចប់អញ្ចឹងទេរាល់កំហុសខុសឆ្គងពាក្យសម្ដីត្រង់ណាដែលមិនសមរម្យខ្ញុំបាទអត្ថាធិប្បាយទៅបាទក៏សូមមេត្តាខន្តីអភ័យទោសខ្ញុំបាទគ្រាន់តែអត្ថាធិប្បាយនិយាយលេងកំសាន្តឲ្យតែសប្បាយរីករាយទេអញ្ចឹងឥឡូវនេះដល់បាត់រំកំសាន្តហើយចង់រំនៅចង់ហើយបើចង់លើកដៃរំទាំងអស់គ្នាបាទតោះរូបលេងលេងបាត់ជាបន្តបន្ទាប់បាទ។